្រាក់ចំណេញរបស់ក្រុមហ៊ុនវៀតណាម Airline ហក់ឡើងខ្ពស់គួរឲ្យភ្ញាក់ផ្អើលក្រោយខាត4ឆ្នាំជាប់គ្នាក្រុមហ៊ុនអាកាសចរវៀតណាម Airline បានក្លាយជាក្រុមហ៊ុនអាកាសចរដែលមានដំណើរការល្អជាងគេរបស់ពិភពលោកនៅឆ្នាំនេះបន្ទាប់ពីប្រាក់ចំណេញរបស់ក្រុមហ៊ុនដែលធ្លាប់ខាត4ឆ្នាំជាប់គ្នានេះបានហក់ឡើងគួរឲ្យភ្ញាក់ផ្អើលកំណើនប្រាក់ចំណេញនេះបានជួយកាត់បន្ថយហានិភ័យនៃការខ្សែធនរបស់ក្រុមហ៊ុននេះផងដែរនេះយោងតាមការចុះផ្សាយរបស់កាសែតបាងកកក្រុមហ៊ុនអាកាសចរវៀតណាម Airline ទទួលបានការធ្វើដំណើរកើនឡើង 179% ចាប់តាំងពីដើមឆ្នាំ2024រហូតមកទល់នឹងពេលនេះកំណើននេះបានជួយជំរុញឲ្យប្រាក់ចំណេញនៅត្រីមាសទី1ឆ្នាំនេះរបស់ក្រុមហ៊ុននេះហក់ឡើងគួរឲ្យកត់សម្គាល់បន្ទាប់ពីមានការខាត់បង់ប្រាក់ចំណេញ4ឆ្នាំជាប់គ្នាវាគឺជាការផ្លាស់ប្ដូរដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់ក្រុមហ៊ុនអាកាសចរនេះក្នុងការចាក់ចេញពីការខ្សែធននិងបញ្ហាប្រឈមនឹងការលុបចេញពីផ្សារហ៊ុនហូជីមិញប៉ុន្តែឥឡូវនេះវាកំពុងដំណើរការយ៉ាងល្អជាងគូប្រជែងក្នុងតំបន់ដូចជាក្រុមហ៊ុន Singapore Airlines ដែលបានកើនឡើង 78% និងក្រុមហ៊ុន Air China ធ្លាក់ចុះ 74%បតាមកំណត់ត្រាកាលពីថ្ងៃទី4ខែកក្កដារបស់ក្រុមហ៊ុនវិនិយោគ PYN Fund Management បានបង្ហាញថាក្រុមហ៊ុនវៀតណាម Airlines រំពឹងថានឹងទទួលបានប្រាក់ចំណូលនិងប្រាក់ចំណេញខ្ពស់ជាងពេលណាទាំងអស់នៅឆ្នាំនេះបតាមគេហទំព័ររបស់ក្រុមហ៊ុនអាកាសចរវៀតណាមនេះបានរាយការណ៍ថាក្រុមហ៊ុនកំពុងកំណត់គោលដៅប្រាក់ចំណេញក្រោយបង់ពន្ធឲ្យបានចំនួនជាង $165 លាននៅឆ្នាំនេះក្រោយពីបានខាត់បង់អស់ចំនួនជាង$220 លានកាលពីឆ្នាំ2023